បាទសួស្តីប្រិមិត្តនៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទស្វាគមន៍មកកាន់វីដេអូខ្ញុំទៀតហើយបាទថ្ងៃនេះផងដែរគឺខ្ញុំនិយាយតាក់ទងអំពីថាតើធ្វើយ៉ាងណាបានធ្វើឲ្យ SM ទាត់ឈឺណាអ្នកទាំងអស់គ្នាព្រោះអ្នកអ្នកខ្លះប្រហែលជាដឹងហើយ SM បើយើង up state ខុសទេប្រហែលជាធ្វើ SM hero របស់យើងនោះគឺវាយអត់ឈឺហើយគឺផុយទៀតបាទឥឡូវនេះគឺខ្ញុំបង្កើត hero មួយថ្មីគឺនៅក្នុង server Metal Art បាទគឺ SM នៅ server free នេះទេបាទដែលមាន server ទី1គឺ server ខ្មែរហើយនិង server ខ្មែរមួយទៀតបាទគឺគេបង្កើតជា2 server ដោយសារតែ server ចាស់ហ្នឹងគឺមានមនុស្សលេងច្រើនធ្វើឲ្យវាលេខអញ្ចឹងណាអ្នកនរអគ្នាបាទអូខេឥឡូវនេះគឺខ្ញុំចង់ប្រាប់អ្នកនរអគ្នាថាតើ item នេះបានមកពីណាពីណាប្រហែលជាអ្នកនរអគ្នាមួយចំនួនធំហ្នឹងគាត់ដឹងហើយព្រោះអីមុនហ្នឹងខ្ញុំដោះឲ្យខ្ញុំផ្លិចថាធ្វើវីដេអូអញ្ចឹងទៅក៏ខ្ញុំដោះវាទៅប៉ុន្តែអ្នកអ្នកទាំងអស់គ្នាប្រហែលជាដឹងហើយនេះ item set ខាង Woo ហ្នឹងជាមួយនឹង item jet all by aha ហ្នឹងគឺសិតសឹងមកបានពីអា book school នេះអា book school ហ្នឹងណាឥឡូវខ្ញុំសាកឲ្យអ្នកទាំងអស់គ្នាមើលមួយគឺនេះដល់ពេលអ្នកទាំងអស់គ្នា right click ពីលើវាហ្នឹងទៅគឺវាមាននេះខាង Woo ខាង Woo ហ្នឹងគឺក្បាលអាវជាមួយខោហើយនឹងអាវុធហ្នឹងគឺដោក្បាលមួយគឺអស់200 school book ហ្នឹងបាទហើយចំពោះអា jet all 350ហ្នឹងគឺនេះចាយវាចំនួន 1000 book បាទ 1000 book ហ្នឹងណាបាទដូច្នេះហើយគឺខ្ញុំមិនហ្នឹងគឺខ្ញុំដូរពីកន្លែងហ្នឹងមកហើយឥឡូវយើងកន្លែងមកមើលថាតើ hero យើងគួរអាប់អីអីវាយឈឺអីចឹងណាឥឡូវនេះគឺ hero ខ្ញុំគឺ level 99តែអត់មានតន់អាប់ stat អីទាំងអស់ទេបាទគឺ stat សិនតែម្ដងបាទឥឡូវនេះកុំឲ្យខាតពេលយូរយើងទៅ update ទាំងអស់គ្នាបាទឥឡូវកុំឲ្យវាយូរពេកយើងបើក cheat engine ទៅដើម្បី update វាគឺថាយើងបើក cheat engine ហើយយើងកលេចមកយើងបើក update វាទៅវាលឿនបាទព្រោះយើងសេរី speed សេរីអីវាបានលឿនបន្តិចហ្នឹងហើយនេះឃើញវារត់លឿនទេបាទនេះឥឡូវអូខេយើង start ទៅ up state របស់វាតែម្ដងទៅគឺចំពោះខ្ញុំគឺ SM ខ្ញុំពាក់ខាង Woo អញ្ចឹងគឺខ្ញុំ up anti វាខ្ទង់ប្រហែលជា400ទៅ450ប៉ុន្តែមកជាធម្មតាគឺខ្ញុំ up anti ត្រឹមតែ400ទេបាទគឺ anti 400ឥឡូវគឺខ្ញុំចាប់ផ្ដើម start up តែម្ដងទៅបាទ308 309បាទគឺ400ហើយចំពោះ VIT VIT ខ្ញុំសំណងពោអ្នកទាំងអស់គ្នា up ឲ្យឡើងមិនតែម្ដងបាទគឺ500 VIT ហ្នឹងហើយពួកអីនៅ server នេះ item យ៉ាងណាឬមួយក៏មិនក៏ដោយគឺគួរតែតាន់បន្តិចពួកអីនៅ server នេះគឺអតច្រើនណាបាទដូច្នេះហើយបើយើង up រឿងផុយពេកគឺយើងអាចទប់គេបាន2ឬមួយ3ជើងឯងបើយើង up VIT មិនឡើងដល់500យ៉ាងហោចណាស់ក៏យើងទប់បាន2ទៅ3ជើងដែរបាទអូខេអញ្ចឹងខ្ញុំអាប់ anti 400ជាមួយនឹង VIT 500ហើយសល់ប្រមាណទៀតគឺខ្ញុំអាប់ AGI ទាំងអស់បាទឥឡូវនេះគឺខ្ញុំអាប់ AGI សុតបាទឥឡូវអ្នកទាំងអស់នេះឃើញហើយបាទគឺ VIT 500 anti 400ហើយនឹង AGI 120អូខេឥឡូវគឺខ្ញុំចុចគ្រីសតែម្ដងទៅបាទគឺ stat របស់យើងគឺមានប៉ុណ្ណឹងបាទហើយឥឡូវនេះយើងកំតន់ធ្វើ item នេះយើងចាប់ផ្ដើមធ្វើយើង up Kimin ម្ដងបាទ Kimin
ចំពោះខ្ញុំគឺ Kimin ខ្ញុំគួរតែ app ឲ្យឡើង level 3មួយសេសិន Kimin គឺខ្ញុំ recommend ឲ្យ app ពណ៌ខៀវបាទពណ៌ខៀវដែលសារតែពណ៌ខៀវហ្នឹងគឺវាត្រូវជាមួយនឹងប៉ SM វាបូក in attack ជាមួយនឹង INT ណាអូខេឥឡូវយើងចាប់ផ្ដើម start បូកវាទៅឲ្យឡើង level 1មួយសេសិនទៅបន្ទាប់មកចាំយើង app ឡើង level 2អីខ្ញុំហេតុអីបានខ្ញុំដាក់ឲ្យលឿនអញ្ចឹងតែសារដល់ពេលយើងអត់តន់អត់ពេលយើងដាក់អត់ដាក់ cheat engine វាធ្វើឲ្យវា slow យើងអាប់ទៅវាយឺតតែនេះយើងដាក់ cheat engine ទៅវាលឿនបាទ server នេះទើបតែចាប់ដើមប្រហែលជាមុននេះប្រហែលជា10នាទីទេជីអំហុសភ្លាមគឺខ្ញុំបង្កើត hero ឲ្យគឺខ្ញុំធ្វើ video ឲ្យអ្នកទាំងអស់គ្នាទស្សនាតែម្ដងបាទឥឡូវគឺខ្ញុំអាប់ឡើង level 2មកសេតសិនហើយយើងអាប់ឡើង level 3សិនពួកអី Kimin គឺសំខាន់ខ្លាំងណាស់ចំពោះ SM បើយើងអត់មានអាហ្នឹងទេគឺយើងចង់និយាយថាយើងវាយគេអត់ឈឺហ្មងហើយ hero យើងផុយលោកហ្មងណាពេលអត់មាន Kimin ជាមួយនឹងចង់និយាយថាពេលយើងអត់មាន Kimin គឺចង់និយាយថា hero របស់យើងផុយហើយអត់ទៀតវាយគេអត់ឈឺបណ្ដោយដូច្នេះឥឡូវយើងបាន level 3មួយ set ហើយអូខេពេលយើងបាន level 3មួយ set ហើយអ្នកទាំងអស់គ្នាត្រូវតែចូលទៅក្នុង GM នេះដើម្បី get អា Kimin នេះបាទនេះKimin អា Copper របស់ Kimin ហ្នឹងអាហ្នឹងដើម្បីអាពី level 3ឡើងទៅ level 4ណាអូខេឥឡូវយើងបាន100អាហ្នឹងហើយដូច្នេះយើងចូលអាប់ឲ្យឡើង level 4របស់គ្នាទៅអូខេហើយចំពោះ Kimin នេះផងដែរបាទគឺលក្ខណៈថាយើងបោកវាអត់ងាយឡើងទេរបៀបថាយើងបោកបោកឲ្យធំគឺបោកទៅវាមាន random ឡើងហើយនឹងចុះអញ្ចឹងវាចង់និយាយថាវាបានធ្វើមកឡើងតែវាអត់ចេះចុះហើយវាថាវាគឺនៅថេប៉ុណ្ណាគឺប៉ុណ្ណឹងតែដល់ពេលវាត្រូវឡើងគឺវាឡើងចាក់តែម្ដងវាអត់ចេះធ្លាក់អញ្ចឹងណាអ្នកនរគ្នាបាទឥឡូវយើងបោកចង់ប្រាប់6ដងអីគឺបោកអត់ចេញទេអត់ឡើងតែម្ដងបាទអូខេឥឡូវយើងព្យាយាមបោកវាឡើង level 4បាទតែខ្ញុំគិតថាប្រហែលជា hero របស់ខ្ញុំនេះគឺប្រហែលជាមិនគ្រប់ក្នុងការអាប់ឡើងដល់ level 6ទេដែលសារតែ book school របស់ខ្ញុំនឹងគឺមានតិចតួចបំផុតបាទអូខេឥឡូវយើងបាន level 4មួយហើយអូខេយើងព្យាយាមអាប់ឲ្យឡើង level 4ទៀតទៅអូខេមិនងាយឡើងទេបាទ point របស់ខ្ញុំក៏ចេះតែអស់ទៅដែរបាទបន្ទាប់មកចាំយើងហាត់កូពីបាទព្រោះអីកូពីប៉ាក់របស់យើងគឺថានៅ server នេះយ៉ាងតិចណាស់ក៏បាន 110% ដែរដើម្បីឲ្យវា steal អូខេឥឡូវយើងព្យាយាម up ឲ្យឡើងដល់ level 4មួយ session យើងអត់ខ្វល់ថាអ្វីទេសំខាន់គឺយើងអាប់ឲ្យឡើង level 4នៅ Kimin នេះសិនពួកអីនេះខ្ញុំមើលនៅក្នុង instruction របស់ GM គឺអាទី1អាទី2អាទី3នេះគឺបូក in attack shot ដូច្នេះយើងធ្វើយ៉ាងណាយើងបូកអានេះឲ្យឡើងឲ្យបានច្រើនទៅព្រោះអានេះបូក in attack ច្រើនណាស់នេះបើតាខ្ញុំមើលនៅក្នុងកណ្ដាស់គឺដូចជាបើគិតជាភាគរយនេះគឺ 17%នៃ in attack ណាពេលបូកពេល level 4ឡើង level 5ប្រហែលជាឡើងដល់17 in attack បាទអូខេឥឡូវយើងព្យាយាមឡើងបូកទៅបាទអូខេបាន level 4អស់ហើយអូខេអូប្រហែលជាអស់នេះ
បាទអស់អស់អាខុបភើនេះដូច្នេះយើងត្រូវតែយកបន្ថែមទៀតបាទយើងយកទី3ហើយយើងទី2បន្តមកយើងយកទី2ទៀតឃើញទេយើងបាន100ទៀតអូខេឥឡូវយើងបូកបន្តទៀតលេវែល4បាទលេវែល4អត់បានទេបាទគឺធ្លាក់มันងាយឡើងទេបាទពួកអីឃីមមីនលេវែល4លេវែល3ឡើងលេវែល4គឺវាពិបាកប៉ុណ្ណឹងហើយតម្រាំតែលេវែល5ទៀតគឺមហាសានវេទនាបាទអូខេឥឡូវយើងព្យាយាមបូកបន្ថែមទៀតបាទ point របស់យើងគឺចិត្តមែនតើហើយបាទផតមែនតើហើយអូខេយើងបូកបន្តទៀតអូខេបូកទៀតបាទគឺយើងអស់ point ហើយបាទឥឡូវគឺយើងចាប់ផ្ដើមយក point level 6នេះយើងគួរឲ្យយក level 6តែម្ដងទៅតែសារតែ level 5គឺបាន 150k ដូច្នេះបើយើងមាន 1000 ហើយយើងយក level 6មកទៅគឺបាន 30k នេះបាទវាដូចតែគ្នាទេអូខេឥឡូវយើងចូលទៅយក up point នេះទៀតបាទអូខេអូខេ level 4ខ្ញុំគិតថាបានឡើង level 4ចុះដោយសារកុំឲ្យវាខាត់ point ច្រើនពេកបាទពួកឯង point របស់យើងគឺឥឡូវគឺមានតិចខ្លាំងណាស់ដោយសារនៅ server នេះយើងទើបតែបើកថ្មីដូច្នេះយើងព្យាយាមរកបុកនេះឲ្យបានច្រើនណាដើម្បីយើងបាន up គេមាន level 6បាទពួកឯង level 6វាមានសារៈសំខាន់ណាចំពោះ hero របស់យើងតួអង្គរបស់យើងនីមួយៗមិនថា hero SM ហ្នឹងទេគឺ hero ដតៃទៀតអញ្ចឹងណាអូខេឥឡូវយើងព្យាយាម up ទៀតបាទពិបាកក្នុងការ up បន្តិចโอเคชัดครบหายบ่าได้สัก3ទៀតมาคือมันง่ายหลายแต่ม่องมาอ้อយើងអស់អា copper នេះទៀតហើយដូច្នេះយើងយកបន្ថែមទៀតមកពួកអាហ្នឹង free ទេបាទโอเค sorry អានេះគឺខុសហេអូខេយកទី3ទី2ហើយនឹងទី2បាទมันនិយាយឡើងតែម្ដងបាទអូខេឥឡូវកុំឲ្យយើងខាត់ point ច្រើនបាទគឺយើងគួរតែ up ពណ៌លឿងខ្លះពណ៌លឿងនេះតែអ្នកនរអស់គ្នាដឹងអត់ថាពណ៌លឿងបោកអីគេពណ៌លឿងហ្នឹងបើតាមនៅក្រដាស់ដែល GM ផុសហ្នឹងគឺពណ៌លឿងហ្នឹងគឺបោក damage បាទ damage នេះគឺខ្ញុំប្រាប់អ្នកនរអស់គ្នានេះគឺ damage នេះគឺយើងបាក់យើង up អាហ្នឹងកាន់តែច្រើនក៏វាកាន់តែសាហាវដែរវារបៀបសាដៀងនឹង inata ដែរបាទតែគ្រាន់ថាវាបោកជា damage ឥឡូវគឺខ្ញុំ up វាឡើង level 1តែម្ដងទៅមកសែតយកតែម្ដងពួកអីប៉ណាក៏ត្រូវដែរបាទ damage នេះពួកអីប៉ទាំងអស់គឺសិតតែត្រូវការ damage ទាំងអស់ដូច្នេះខ្ញុំទៀមទីឲ្យយើង up អីឡើង level 1មកសែតទៅបាទគឺយើងអស់ point តែម្ដងបាទគឺយើងមិនអាច up ឡើងដល់ level 4ឬមួយក៏ level អស់ level ហ្នឹងហើយគឺ level 4មកសែតទេយើងអស់ point ហើយគឺមានតែប៉ុណ្្នេះបាទឥឡូវនេះគឺខ្ញុំ recommend ថាឥឡូវយើងអត់មាន point up ដល់ level 6ទេអរអ្នកនរគ្នា
ប៉ុន្តែខ្ញុំទាមទារអ្នកនរអគ្នាព្យាយាមរកអាបុកនេះឲ្យបានច្រើនដើម្បីយក point យកដើម្បីបាន 1000 point មកគឺដូរយកអា point Kimin នេះដើម្បីយកទៅ up ឡើងទៅដល់ level 6ហើយនឹងហើយខ្ញុំគួរតែប្រាប់អ្នកនរអគ្នាចំពោះអា level 6នេះយើងត្រូវតែត្រូវការ school book 100នេះដើម្បីដូរយកអា silver នេះ silver នេះគឺបូកពី level 4ឡើងទៅ level 5បាទ silver ហ្នឹងគឺអានេះអា copper នេះប៉ុន្តែវាឡើងជាពណ៌ទឹកប្រាក់ហើយចំពោះអា level 6នេះគឺបូកអស់គឺយកអស់200 book នេះគឺពណ៌មាសបាទអានេះគឺពណ៌ដូចរបៀបថាពណ៌រឿងដូចពណ៌ស្ពាន់មិនដឹងទេបាទតែបើយកអាពណ៌អា200នេះគឺពណ៌ gold តែម្ដងអាហ្នឹងគឺសម្រាប់ពី level 5ទៅ level 6អូខេឥឡូវគឺខ្ញុំដាក់ speed ធម្មតាវិញបាទឥឡូវគឺខ្ញុំចាប់ផ្ដើមKimin គឺយើងអាប់ឡើង level 4ហើយនឹង level 1អស់ហើយគឺយើងចាប់ផ្ដើមសេរីយក item ខាងវូម្ដងបាទខាងវូគឺយើងពាក់មួយសែតរបស់យើងមួយសែតមកហើយនឹងដៃចំពោះអ្នកទាំងអស់គ្នាដែលស្រឡាញ់ដៃគឺខ្ញុំធៀបទីឲ្យអ្នកទាំងអស់គ្នាបើសិនជាជ្រុលថាពាក់ខាងវូគឺយើងពាក់មួយសែតតែម្ដងទៅគឺក៏វាក៏ល្អដែរគឺវាបូក stat all ច្រើនបាទគឺបើយើងពាក់មួយសែតទាំងអស់គឺវាបូក in attack ឲ្យយើង 25% បាទហើយវាដក defender អីចឹងណាក៏ល្អដែរហើយចំពោះដៃមួយនេះក៏វាមិនអន់ពីខាងវូប្រហែលដែរបាទអ្នកទាំងអស់គ្នាដៃនេះគឺវាបូក in attack យើង 40% ជាមួយនឹង damage បាទ damage នេះគឺអា damage ដែលខ្ញុំប្រាប់អ្នកទាំងអស់គ្នាហ្នឹងអាពេលយើងបូកអាខាងវូនេះពណ៌ដូចជា gold នេះបូកទៅឡើងអាហ្នឹងដូចគ្នាឡើងឥឡូវឃើញណា damage របស់យើងគឺឡើងដល់1400 damage បាទគឺច្រើនមែនតើចំពោះពាក់ set ខងវូជាមួយនឹងដៃហើយនឹង chat all 350អូខេឥឡូវនេះគឺយើងមិនទាន់ដាក់ stone នៅ item នេះទេឥឡូវនេះគឺយើងយកអាវប្រឡំសិនបាទគេហៅថា outfit ណាអ្នកនរអស់គ្នាយើងយក outfit ណាដើម្បីបូកចំនួន all ចំនួនអីផ្សេងផ្សេងអញ្ចឹងណាអូខេឥឡូវនេះគឺខ្ញុំយកបាទអា outfit នេះតម្រងទៅហើយយកអាវណារៀងស្អាតបន្តិចមើលខ្ញុំហៅមើលសិនតើអាយណាខ្ញុំគួរស្រឡាញ់យកវាបាទអាយនេះស្អាតអូខេឥឡូវយើងយកអានេះតែម្ដងទៅបាទកុំឲ្យខាត់ពេលយូរផ្លាប់បាទ forever ហើយបន្តមកយើងទៀមទាយើងមាន goal បាទមាន goal ចំនួន 5,000 goal ហើយបន្តមកទៀតគឺយើង add ដូចជា item នឹងសម្រាប់បូកណាដើម្បីឲ្យវា outfit របស់យើងនឹងគឺមានអត្ថភាពកាន់តែខ្លាំងណាអានុភាពកាន់តែខ្លាំងអូខេឥឡូវវាត្រូវការ1000 gold ដើម្បីបូកនេះដើម្បីឡើង outfit បាទគឺឃើញទេគឺវាបូក all property ចំនួន50ហើយនឹង cutting speed ចំនួន 40% អូខេឥឡូវយើងដាក់ចូលតែម្ដងទៅយើងពាក់មួយហើយតមកទៀតយើងដាក់ក្បាលម្ដងក្បាលនេះក៏ប្រហែលជាបូកដូចគ្នាដែរឥឡូវយើងពិនិត្យមើលទៅអស់គ្នាអូខេគឺបូក all 50ជាមួយ cutting speed 40% ចំពោះខោក៏ដូចគ្នាដែរហើយនេះគឺយើងព្យាយាមដាក់ទៅអូខេគឺយើងបានហើយឥឡូវនេះយើងបាន item ប៉ុណ្្នឹងហើយឥឡូវនេះគឺយើងមិនទាន់មាន clock មានអីទេប៉ុន្តែឥឡូវខ្ញុំឲ្យអ្នកទាំងអស់គ្នាប្រាប់សំខាន់ទៅលើការយក stone សិនណាโอเคឥឡូវយើងយក stone ដើម្បីញាត់អាវយើងសិនដើម្បីមានអនុភាពកាន់តែខ្លាំងអូខេឥឡូវយើងប្រើធ្វើ stone level ឈប់មើលសិនគឺ stone level 6សិន
ប៉ុន្តែបើអ្នកទាំងអស់គ្នាមានអា school book នេះច្រើនយើងអាចដូរយក stone level 7បាននេះបាទគឺនៅក្នុងអា book book school នេះបាទគឺមាន stone ដល់ level stone 5 level 7ហើយចំណាយ book school នឹងអស់1000តែឥឡូវយើងអត់មានទេគឺយើងប្រើត្រឹម stone level 6សិនទៅអូខេឥឡូវគឺដើម្បីយើងញាត់ stone បានគឺយើងត្រូវតម្រូវឲ្យទៅក្រុងសៀនយ៉ាងអូខេដើម្បីញាត់ stone អូខេឥឡូវគឺខ្ញុំមកដល់ហើយហើយមុននឹងយើងបើកដាក់ stone នេះចូលក្នុងអាវហើយនឹង item ទាំងអស់ហ្នឹងទី1អូឥឡូវអូឈប់សិនអ្នកនរអស់គ្នាយើងមានអាវប្រឡំហើយតែយើងអត់ទាន់ចុចអានេះយើងតម្រូវឲ្យចុចអានេះសិនដើម្បីឲ្យចេញអាវមកឃើញខ្ជូតបាទអូខេឥឡូវមុននឹងយើងដាក់ stone នេះចូលគឺយើងតម្រូវឲ្យយើងអ្នកគេមានអាគេឲ្យប្រាប់យើងណាគេថា3នេះ3 shock នេះអាហ្នឹងយើងត្រូវដាក់ shock នឹងចូលណាមុននឹងយើងដាក់ stone នឹងទៅគេឲ្យដាក់អាហ្នឹងដើម្បីចោះឲ្យវាមានប្រឡោះណាអូខេឥឡូវគឺខ្ញុំចាប់ដើម start តែម្ដងអូខេ stone 1ចោះបាន1ហើយ2ហើយនឹង3អូខេឥឡូវយើងចូលដល់អាវម្ដងយើងមិនទាន់ដាក់ stone ចូលទេប៉ុន្តែយើងចោះអាវហើយនឹងជែតអីដៃអីមួយសេតឲ្យអស់សិនទៅបន្ទាប់មកចាំយើងដាក់ stone សរុបតែម្ដងអូខេឥឡូវយើងបានអាវ2ហើយហើយមួយទៀតគឺ3អូខេឥឡូវយើងបានអាវហើយនឹងកម៉ាហើយឥឡូវយើងចាប់ផ្ដើមដាក់ខោម្ដងអូខេឥឡូវចិត្តរួយចិត្តហួយហើយបាទអ្នកនរអស់គ្នាអូខេបន្ទាប់ពីបានខោមួយអាវមួយសែតហើយគឺយើងដាក់ចែកចូលមួយទៀតបាទគឺបាន3ហើយតែឥឡូវនេះយើងសល់តែចែកមកចាហៀងហើយនឹងដៃមួយទេបន្ទាប់មកគឺយើងដាក់ stone ចូលទៅក្នុង item នេះតែម្ដងអូខេបន្ទាប់មកទៀតគឺយើងដាក់ដៃចូលអូខេទីបំផុតយើងដាក់រួចរាល់ហើយដូច្នេះយើងត្រូវតម្រូវឲ្យចូលនេះបាទគឺយកទី1ទី2ទី3ហើយនិងទី4ដើម្បីដាក់ stone ចូលក្បាលហើយចំពោះអារឿង stone នេះវិញបាទគឺវាមានច្រើនហើយយើងជ្រើសរើសហ្នឹងណាគឺមាន stone book ច្រើនមកគឺ AGI OBS cutting speed ច្រើនហើយចំពោះក្បាលគឺវាមាន stone សម្រាប់ញាត់ដូចជា book accuracy ចំនួន340ហើយនិង book cutting speed ចំនួន6% ហើយនឹងបូក ready mix ចំនួន 6% ហើយបូក HP ច្រើនណាបាទហើយឥឡូវនេះគឺខ្ញុំចង់ឲ្យអ្នកនរអស់គ្នាថាវាមាន stone 4គ្រាប់ហ្នឹងហើយតម្រូវ stone ទាំងអស់ហ្នឹងគឺសិតតែមានអនុភាពខ្លាំងដូចគ្នាបាទដូច្នេះប៉ុន្តែចំពោះ SM គឺខ្ញុំបដោសំខាន់មិនជាតាន់ណាស់ណាទេគឺខ្ញុំបដោសំខាន់គឺការវាយឈឺតែម្ដងសំខាន់ឲ្យយើងទាត់គេងាប់ខ្លាចតែទាត់គេអត់ងាប់យើងអត់ energy គេដាក់យើងងាប់វិញហើយដូច្នេះចំពោះ stone បើអ្នកទាំងអស់គ្នាបើអ្នកខ្លះគេចូលចិត្ត stone ready mix ហើយនឹងឈាមប៉ុន្តែចំពោះខ្ញុំដែលខ្ញុំតែងតែលេង
ហើយ SRM របស់ខ្ញុំគឺតត់ឈឺតែតត់ឈឺគឺខ្ញុំញាត់ stone accuracy ចំនួន460នេះអាសំទោសចំនួន400បាទ stone នេះគឺខ្លាំងបាទពេលដែលខ្ញុំញាត់វាទៅគឺធ្វើឲ្យ hero យើងតត់គេអត់ចេះដកទេបាទគឺតត់ប៉ប៉ុណ្ណាគឺចូលប៉ុណ្ណឹងតែម្ដងបាទឥឡូវគឺខ្ញុំញាត់ stone នេះចូលតែម្ដងទៅអូខេឈប់ខ្ញុំធ្វើអញ្ចឹងប្រហែលជាលឿនជាងចាប់ដាក់មួយមួយចូលតែម្ដងអូខេហើយនេះគឺយើងបាន stone 3គ្រាប់ហើយគឺខ្ញុំយក accuracy បាទ stone របស់ខ្ញុំហើយដកចេញអត់បានទេហើយគឺខ្ញុំពាក់នៅក្បាលមួយបាទគឺខ្ញុំបានក្បាល accuracy ហើយចំពោះអាវចំពោះអាវគឺខ្ញុំទីមទៅអ្នកទាំងអស់គ្នាដាក់ INT ទៅព្រោះ hero SM គឺតម្រូវឲ្យមាន INT ច្រើនដូច្នេះយើងសុកចិត្តញាត់ INT ឲ្យបានច្រើនដើម្បីឲ្យវាឡើង INT កាន់តែច្រើនគឺតាត់គេកាន់តែឈឺបាទគឺបុក INT 40ជាងដាក់ម្លេចម្ដងមួយម្ដងមួយទៅវាលឿនអូខេ NT 40បន្ទាប់មកគឺយើងយកខោម្ដងចំពោះខោក៏ខ្ញុំទីមទានអ្នកនរគ្នាដាក់ NT 40ដែរវាល្អ NT កាន់តែច្រើនហេរ៉ូកាន់តែតត់ឈឺអូខេរួចរាល់បាទឥឡូវយើងពាក់ឲ្យគ្រប់ម៉ាសែតហ្នឹងទៅអូខេយើងបានម៉ាសែតហើយឥឡូវយើងនៅចែតជាមួយនឹងដៃហើយចំពោះចែតវិញបាទចំពោះចែតហើយយើងញាត់ stone អីព្រោះអី stone វាសិតតែខ្លាំងខ្លាំងដូចតែគ្នាហ្នឹង stone នេះគឺជំនួយ critical defense មកគឺការពារពេលដែលយើងលោត critical ទៅវាជួយ defense ឲ្យយើងហើយចំពោះ stone នេះគឺក៏ critical defense ដែរក៏វាល្អដែរហើយចំពោះអានេះគឺ critical damage អានេះគឺពេលដែលយើងតាត់ទៅគឺload quick damage ហ្នឹងគឺឡើង damage យើងកាន់តែខ្លាំងហើយវាយឈឺជាងមុនហើយបន្ទាប់ stone នេះគឺ critical តែម្ដងបាទគឺតាត់មកគឺ load critical យកហ្មងដូច្នេះខ្ញុំទាមទារឲ្យអ្នកនរគ្នាដាក់ stone damage នេះទៅក៏វាល្អដែរព្រោះវាពេលដែលយើងឡើង critical ទៅវា damage របស់យើងគឺកាន់តែខ្លាំងណាគឺតាត់កាន់តែឈឺខ្ញុំតម្រូវឲ្យតាត់ឈឺហ្មង hero មួយនេះអូខេឥឡូវគឺយើងដាក់ stone 3គ្រាប់នឹងឲ្យចូលទាំងអស់គ្នាទៅបាទគឺយើងលេងមិចយកចូលគ្នាតែម្ដងបាទឥឡូវយើងមានចែតមកចាហៀងយើងដាក់ stone នឹងមួយទៀតទៅបាទ3គ្រាប់ទីគ្នាតែអូខេឥឡូវគឺយើងបានចែតមកគូរបស់យើងហ្នឹងគឺចែត all 350បាទចែតនេះគឺសាហាវមែនតើបាទគឺបុកប្រេកជាមួយនឹង INT 36% និយាយពីថាកប់សេរីអូខេឥឡូវយើងដាក់ដៃចំពោះដៃក៏ខ្ញុំទៀមទាយអ្នកនរអស់គ្នាដាក់ចែតដាក់ stone quick damage នេះដែរគឺវាខ្លាំងអានេះគឺខ្ញុំមានបបវិសោធន៍ច្រើនចំពោះការដាក់ stone នេះណាហើយនឹង stone INT នេះក៏វាមិនចាញ់គ្នាប្រហែលដែរប៉ុន្តែhero ខ្ញុំភាគច្រើនគឺខ្ញុំដាក់ stone នេះគឺមានអារម្មណ៍ថាវាតត់ឈឺជាងដូច្នេះឥឡូវខ្ញុំដាក់ stone នេះនៅដៃមួយទៀតទៅបាទ3គ្រាប់
ហើយចំពោះអ្នកទាំងអស់គ្នាដែលចូលចិត្តលេងប៉ា SM នេះហើយអ្នកទាំងអស់គ្នាឆ្លាញ់ Stone មួយណាក៏ដាក់តាមចិត្តទៅគឺខ្ញុំនេះគ្រាន់តែជាវីដេអូដែលខ្ញុំចង់និយាយថា recommend ឲ្យអ្នកទាំងអស់គ្នាដែរណាព្រោះខ្ញុំមានបទពិសោធន៍ក្នុងការធ្វើ Hero មួយមួយដើម្បីឲ្យវាតត់ឈឺអញ្ចឹងហើយតាមហើយក៏វាបានលទ្ធផលថាវាឈឺគូសាមែនដូច្នេះហើយក៏ខ្ញុំចែកម្លេចប្រាប់អ្នកទាំងអស់គ្នាអញ្ចឹងដែរតែណាហើយចំពោះ item muscle ក៏វាដូចតែគ្នាដែរគឺយើងដាក់ Stone តាមខ្ញុំប្រាប់ហ្នឹងទៅគឺវាបានហើយโอเคឥឡូវដេសាតែយើងពេញហើយយើងដាក់រួចរាល់អស់ហើយគឺអានេះគឺវាលែងបានការអ្វីទៀតហើយដូច្នេះយើងទៅលក់ចោលតែម្ដងទៅដេសាតែ server នេះគឺ server free ទេអូខេឥឡូវយើងចាប់ផ្ដើមលក់ stone នេះតែម្ដងលក់ចោលម្ដងបាទអាងតែ server freeបាទបន្ទាប់ពីការលក់ stone មិញនឹងហើយហើយគឺឥឡូវអ្វីដែលយើងខ្វះគឺគេជីមូជាមួយនឹងកាពីប៉ាក់ហើយនឹង clock បាទចំពោះ clock ឥឡូវយើងគួរតែបើកយកកាពីប៉ាក់មុនទៅហើយនឹងជីមូគឺវាល្អយើងហាត់វាឥឡូវតែម្ដងឥឡូវនេះគឺខ្ញុំចង់ទាមទារអ្នកទាំងអស់គ្នាហាត់ជីមូមុនโอเคឥឡូវគឺខ្ញុំហាត់ Achi Mu មុនបន្តមកចាំយើងហាត់កាពីក្រោយអូខេឥឡូវអូយសំណាងមែនតើបាទហាត់ម្ដងគឺបាន10មិនតែម្ដងបាទអូខេអ្នកនរអស់គ្នាឥឡូវគឺយើងហាត់កាពីបាន10មិនអីគឺ10 Achi Mu ឥឡូវគឺយើងចាប់ផ្ដើមហាត់កាពីបាក់ម្ដងបាទអូខេអ្នកនរអស់គ្នាចំពោះកាពីបាក់គឺបើអ្នកនរអស់គ្នាឆ្លាញ់ឬមួយក៏ចង់ហាត់តាមវិធីបែបនេះបាទគឺវាលឿនក៏វាល្អដែរសម្រាប់អ្នកនរអស់គ្នាបើសិនអ្នកនរអស់គ្នាចង់លឿនប៉ុន្តែចំពោះខ្ញុំគឺខ្ញុំរីកមិនឲ្យអ្នកនរអស់គ្នាហាត់អង្គុយតែម្ដងទៅគឺវាឡើងភាគរយលឿនណាណាឥឡូវគឺខ្ញុំបើកឲ្យអ្នកនរអស់គ្នាមើលតែម្ដងអូខេឥឡូវយើងចាប់ផ្ដើមដាក់ហាត់កាពីហើយយើងចាប់ផ្ដើមទិញ item PJ point មកបាទគឺយើងទិញជប់គឺកូនងាគុណនឹង4ចំនួន2មកតបមកគឺយើងទិញ ที point នេះចំនួន9ឬមួយក៏8ទៅពួកអីនេះពួកអីយើងត្រូវហាត់កាពីច្រើនពួកអីយើងមិនហាត់តែមួយក្បាលទៅយើងបានតែម្ដងទេបាទអូខេឥឡូវយើងហាត់កាពីនេះតបមកយើងដាក់កូនងាយកូន9ដាក់2ទៅអូខេឥឡូវយើងមានគ្រប់គ្រាន់អស់ហើយឥឡូវយើងគឺយើងហាត់កាពីតែម្ដងទៅតាមពិតទៅគឺវាលឿនទេប៉ុន្តែគ្រាន់ថាពេលយើងហាត់អង្គុយអញ្ចឹងគឺវាបានភាគរយច្រើនខ្ពស់ជាងដែលយើងហាត់ភ្លាមភ្លាមដូចមិនអញ្ចឹងណាឥឡូវយើងពិនិត្យមើលទាំងអស់គ្នាអូខេនេះវាកំពុងតឡើងភាគរយហើយបាទគឺខ្ពស់គឺខូចច្រើនមកគឺខូច2 level បាត់ហើយចាំមើលយើងហាត់ពេញទៅតើភាគរយរបស់យើងគឺបានប្រមាណងាប់ហ่ะហាត់ខូចឡើង4 level ទៅហើយបាទ8 level 4 level បាទអ្នកនរអស់គ្នាប៉ុន្តែកាពីភាគរយគឺខ្ពស់មែនតើបាទភាគរយទី3ដល់ទៅ104ហើយទី2ដល់ទៅ 97% អូខេឥឡូវយើងព្យាយាមហាត់ឲ្យបានគួរសមបន្តិចទៅយកធំ 100% អីក៏យើងយកដែរបាទ
បើអ្នកទាំងអស់គ្នាមានពេលច្រើនគឺយើងហាត់ឲ្យឡើងដល់115ឬមួយក៏120តាមដែលតាមតែអ្នកទាំងអស់គ្នាមានពេលវេលាអញ្ចឹងណាតែចំពោះខ្ញុំធ្វើវីដេអូនេះគឺខ្ញុំហាត់ឲ្យតបបានសិនទៅព្រោះឯកុំឲ្យវីដេអូនេះវាកាន់តែវែងឆ្ងាយអញ្ចឹងណាអ្នកទាំងអស់គ្នាអូខេឥឡូវចាំមើលតើយើងបានប្រមាណភាគរយនៃកម្ពីនេះបាទគឺយើងបានអូភាគរយរហូតដល់100ជាងបាទតែវាលក្ខណៈថាវាខូចពី level ដូច្នេះគឺខ្ញុំអត់យកទេគឺខ្ញុំចង់បាន10មិចតែម្ដងបាទគឺព្យាយាមហាត់ឲ្យបាន10មិចអូខេព្យាយាមហាត់ឲ្យបាន10មិចព្រោះអី server នេះ9 level គេហៅថាអត់ណាវាមិនវាមិនដែរណាប្រើកាពី9 level ទេវានិយាយពីនិយាយពាក្យការលេងសើចអញ្ចឹងណាអ្នកនរអគ្នាតែសំខាន់ចំពោះខ្ញុំគឺឲ្យតែបានភាគរយល្អគឺខ្ញុំយកហើយខ្ញុំអត់ខ្វល់ថា9 level អីទេតែសំខាន់ឲ្យតែភាគរយល្អអូខេឥឡូវយើងព្យាយាមហាត់មកអូយខូចច្រើនមែនតែនបាទកាពីនេះតែក៏មើលភាគរយអ្នកនរអគ្នាគឺឡើងកប់កប់តែម្ដងបាទខូចឡើង4 5 level បាទអូខេ 94% តែនៅតែមិនចង់បាននេះគឺជាយាមហាត់ឲ្យបាន10មិច9 level ក៏បានសំខាន់ឲ្យតែភាគរយខ្ពស់បាទយើងជាយាមហាត់ទៀតទៅបាទគឺឡើងលឿនមែនតើតាមពិតទៅហាត់អានេះគឺវាលឿនទេគឺអត់ហាត់ដូច server ខ្មែរយើង server សុវ័យគឺថាហាត់ម្ដងគឺស៊ី4 5ម៉ោងទេបាទចំពោះ server នេះគឺហាត់កាពីមួយក្បាលដូចជា1នាទីទេបាទមើលទៅបើតាខ្ញុំគិតបាទឥឡូវនេះគឺយើងរួចរាល់ហើយបាទកាពីនេះអាចនឹងបាន90បាទ 94% 10មិចអូខេឥឡូវគឺយើងយកកាពីនឹងតែម្ដងទៅយើងកុំឲ្យវែងឆ្ងាយច្រើនអូខេបន្ទាប់មកយើងដាក់ item យើងចូលមកសល់ទៅយើងធ្លាយ item ចោលទៅបាទកុំឲ្យយូរโอเคឥឡូវយើង clear item ដើម្បី random យក clock ណាអ្នកនរអស់គ្នានេះយើងត្រូវការ clock clock គឺយើងយកទី1មកហើយនឹងទី8បាទតែ clock ណាដែលយើងពេញចិត្តបាទ clock នេះនេះបាទគឺល្អដែរប៉ុន្តែខ្ញុំចង់បាន clock ឲ្យបានល្អជាងនឹងតិចទៀតโอเคឥឡូវយើងព្យាយាមរកឲ្យបានល្អបាទនេះគឺជា clock ដែលខ្ញុំស្រឡាញ់គឺបុក ANT ជាមួយនឹង ANT 2តោងបើអី hero របស់យើងគឺតម្រូវឲ្យមាន ANT ច្រើនដូច្នេះយើងយក clock នេះទៅបុក ANT ច្រើនបាទហើយក៏បុកឈាមទៀតវាធ្វើយើងតាន់ណាអូខេឈាមយកទៀតរកឲ្យតតបានពួកអី server នេះ free ទេបាទគឺ item អីគឺយើងរកបានតាមដោយសេរីតែម្ដងបាទ clock នេះគឺក៏វាល្អដែរប៉ុន្តែខ្ញុំរីកមិនដែរអ្នកនរអស់គ្នារក clock ដែលមានបូកអីណតាណានេះអីណតានៅខាងក្រោមកុំបូកជាលេខគឺបូកជាភាគរយបាទគឺភាគរយគឺល្អខ្លាំងណាបូកនេះជា 21% ហ៎គឺតាមខ្ញុំចាំបាទឥឡូវយើងព្យាយាមរក clock នោះឲ្យបានទៅបាទគឺយើងរកអត់ទាន់ឃើញទេគឺអត់ស្ូវមានទេបាទ clock ដែលបូកអីណតាជាភាគរយណាវាមិនមែនថាមិនមានទេគឺវាមានតែវាពិបាករកបន្តិចព្រោះឲ្យ clock នេះវាខ្លាំងបាទអ្នកនរគ្នានេះបាទទីផុតឃើញហើយបាទគឺ clock នេះបុក ANT ជាមួយនឹង AGI ប៉ុន្តែចំពោះខ្ញុំគឺខ្ញុំ recommend ឲ្យអ្នកនរគ្នាបុក clock ហ្នឹងគឺបុកយក ANT 2 តង់នេះ clock នេះអញ្ចឹងណាហើយតែវាបុកជា inata 21% អញ្ចឹងណា
ឥឡូវខ្ញុំព្យាយាមរកទៀតហើយតតបានអត់ឃើញទេអត់ឃើញទេបាទនេះបាទឥឡូវអូអានេះគឺ clock បូក VAT ទេប៉ុន្តែខ្ញុំគិតថា clock នេះក៏វាល្អដែរ clock នេះណាពួកអីវាបូក VAT ចំនួនឯងយើងតាន់ណាណាបូកឈាមរៀងតាន់តិចទៅហើយក៏វាបូកអ្នកតាឲ្យយើង 21% ដែរក៏វាគួរសមដែរក្នុងការទប់ទល់ជាមួយនឹងសត្រូវរបស់យើងអញ្ចឹងណាហ្នឹងហើយអូខេឥឡូវយើងព្យាយាមហៅទៀតហៅអាកតានេះដើម្បីគិតជាភាគរយណា clock ជាភាគរយក៏ល្អវាវាយឈឺវាធ្វើយើងតត់ឈឺវាយឈឺបាទហើយអ្នកអ្នកទាំងអស់គ្នាដល់ពេលបានមើលវីដេអូមួយនេះហើយគឺអ្នកទាំងអស់គ្នាយកទៅអនុវត្តតាមខ្ញុំទៅគឺវាអាចជួយអ្នកទាំងអស់គ្នាតត់ឈឺប៉ុន្តែក៏វាមិនប្រកាសថាឈឺ 100% ដែរគេដូចអ្នកខ្លះគេមានយ៉ាងហេថាវិធីសាស្ត្រក្នុងការបុកផ្សេងផ្សេងទៀតអញ្ចឹងណាតែចំពោះខ្ញុំនេះវាគ្រាន់ជាបបិសោតខ្លះខ្លះចំពោះខ្ញុំដែលខ្ញុំធំលេងពីមុនមកអញ្ចឹងណាហើយខ្ញុំចែកម្លែជួយអ្នកជួយអ្នកទាំងអស់គ្នាដើម្បីមានបបិសោតខ្លះខ្លះអញ្ចឹងណាបាទអូខេឥឡូវយើងព្យាយាមហក clock ទៀតនេះបាទនេះគឺបុកអ៊ីនតាដែរតែវាបុក AGI ជាមួយនឹង OBS តែខ្ញុំទៀមទីឲ្យចង់បាន ANT បានច្រើនបន្តិចបាទតែពិបាករោបន្តិចបាទចំពោះ clock មួយនេះវាពិបាករោបន្តិចនេះគឺបុក ANT ជាមួយ VAT ប៉ុន្តែនៅតែខ្ញុំអត់ចង់បានអញ្ចឹងគឺ clock នេះគឺវានៅស្ទើរប៉ុន្តែឥឡូវយើងព្យាយាមហៅទៀតយើងឃ្លៀឲ្យធំចោលនេះបាទទីបំផុតគឺយើងហៅឃើញហើយបាទនេះគឺ ANT ហើយនឹង OBS បាទគឺយើងពាក់ទៅបាទឥឡូវនេះគឺយើងបានរក item របស់យើងដែលសម្រាប់ថាវាយឈឺហ្នឹងគឺរៀបរយជាស្ថាពរហើយអូខេឥឡូវនេះគឺយើងឃើញ item បន្ទាប់មកយើងចង់ដឹងថាតើអេណតៈរបស់យើងបន្ទាប់ពីយើងដាក់ item ហ្នឹងហើយស៊ីនរបស់យើងហ្នឹងគឺប្រមាណបាទអ្នកនរគ្នាឃើញហើយអ៊ីណតាក់ស៊ីនរបស់យើងហ្នឹងគឺ 12,397 អ៊ីណតាក់បាទគឺច្រើនខ្លាំងមែនតែនបាទឥឡូវយើងតេសចំពោះការស៊ីនំបាទស៊ីនំតើអ៊ីណតាក់របស់យើងគឺកើនឡើងដល់ប្រមាណអូខេឥឡូវនេះគឺយើងសាក់មូនខេកមួយទៅបាទអូហូយបាទអ៊ីណតាក់របស់យើងគឺឡើងដល់ 17,659 អ៊ីណតាក់ហើយយើងនៅបន្ថែមនំ all 60មួយទៀតបាទអូខេបន្ទាប់មកគឺយើងបានមក 17,704 បាទហើយបន្ទាប់ពី ANT របស់យើងគឺមិចយកតែម្ដងបាទហើយចំពោះ accuracy របស់យើងគឺកាន់តែខ្លាំងបាទគឺឡើងរហូតដល់10,000បន្ទាប់មកយើងអត់តបានសេត kin size kin អីទេបាទហើយបន្ទាប់មក damage របស់យើងក៏គឺឈឺមែនតែនបាទអូខេចំពោះ hero របស់ខ្ញុំនេះគឺខ្ញុំគ្រាន់តែប្រាប់ប៉ុណ្ណឹងទេបាទចំពោះអ្នកទាំងអស់គ្នាហើយបងអ្នកទាំងអស់គ្នាអនុវត្តតាមក៏អនុវត្តទៅតែបើអ្នកនរអគ្នាមិនអនុវត្តតាមទេក៏វាជាតែអ្នកថាកម្មសិទ្ធិរបស់អ្នកនរអគ្នាប៉ុន្តែនេះគ្រាន់តែខ្ញុំជាការ recommend ឲ្យប្រាប់អ្នកនរអគ្នាថា hero គួរអាប់មិចដើម្បីវាយឈឺគួរអាប់មិចដើម្បីរៀងតានរៀងអីចឹងណាអ្នកនរអគ្នាតែចំពោះ SM គឺខ្ញុំផ្ដោតសំខាន់ហ្នឹងគឺការវាយឈឺតែម្ដងបាទអូខេអ្នកនរអគ្នាឥឡូវនេះគឺវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេបាទចំពោះចែកម្លែកឲ្យអ្នកនរអគ្នាប៉ុន្តែខ្ញុំធានាថា 100% ចំពោះ ANT ឲ្យតម្លើងកើនឡើងរហូតដល់3000ហើយនឹងអ៊ីនតាក់ដល់17000ឬមួយក៏16000គឺចាប់ផ្ដើមហេរ៉ូហ្នឹងគឺតត់ SM គ្នាឯងគឺត្រឹមតែ2ជើង2ជើងទេគឺដាច់តែម្ដងបាទបាទឥឡូវនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេបាទ
អរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានវីដេអូវីដេអូនេះគឺវីដេអូខ្ញុំធ្វើលើដំបូងតាក់ទងពី CH នេះបាទគឺខ្ញុំរៀបរាប់ប្រាប់អ្នកទាំងអស់គ្នាបើសិនអ្នកទាំងអស់គ្នាស្រឡាញ់និងពេញចិត្តវីដេអូមួយនេះគឺជួយ Like ហើយនិង Comment ហើយជួយនេះផងជួយ Subscribe Channel YouTube របស់ខ្ញុំផងអូខេអរគុណអ្នកទាំងអស់គ្នាជម្រាបលា Bye bye